បាទជំរាបសួរសូមស្វាគមន៍ពុកម៉ែបងប្អូនទាំងអស់គ្នាដែលពេញនិយមតាមដានតម្រុយឆ្នោតយួនប្រចាំថ្ងៃបាទអញ្ចឹងសម្រាប់ថ្ងៃទី11ខែកក្កដាឆ្នាំ2026 admin យើងបានរៀបចំតម្រុយទុកចែកជូនពុកម៉ែបងប្អូន free free ទេបាទសម្រាប់យកទៅកំសាន្តលេងក៏ដូចជាយកទៅផ្សងសំណាងលេងផងដែរបាទតោះអញ្ចឹងយើងទៅមើលតម្រុយទាំងអស់គ្នាបាទបាទហើយសម្រាប់ពុកម៉ែបងប្អូនដែលមកក្រោយៗឬកំពុងទស្សនាបាទសូមជួយ like ជួយ comment ហើយដាក់សញ្ញាកណ្ដឹងឲ្យបងប្អូនម្នាក់មួយផងបាទដើម្បីទទួលបានវីដេអូតម្រុយឆ្នោតមុនគេជាងរាល់ថ្ងៃបាទអញ្ចឹងសម្រាប់ខ្ទង់អូរបស់យើងថ្ងៃនេះ admin មានខ្ទង់0ហើយនឹងមួយគ្រាប់ទៀតហ្នឹងគឺខ្ទង់5បាទអញ្ចឹងយើងថ្ងៃនេះយើងអូស0ហើយនឹងអូស5បាទអញ្ចឹងទៅមើលពីលេខរបស់យើងវិញបាទសម្រាប់ពីលេខ admin មាន4គ្រាប់សម្រាប់ពុកម៉ែបងប្អូនទាំងអស់គ្នាបាទ admin មាន07 09 56និង58បាទអញ្ចឹងយើងបានពីលេខរបស់យើងហ្នឹងគឺបាន07 09 56និង58បាទសម្រាប់ពុកម៉ែបងប្អូនដែលស្រឡាញ់លេខតម្រុយរបស់ admin បាទមិនថាលេខមួយណាក្របមួយណាទេបាទបើសិនជាពុកម៉ែបងប្អូនស្រឡាញ់អាចយកទៅផ្សងសំណាងតាមវេនព្រឹកនិងវេនថ្ងៃក៏ដូចជាវេនល្ងាចបានបាទហើយតម្រុយរបស់ admin គឺអត់មានទាស្កូនគិតទឹកតែអីទេបាទគឺចែកជូនពុកម៉ែបងប្អូន free free បាទអញ្ចឹងយើងទៅមើល3លេខបាទចឹងសម្រាប់3លេខថ្ងៃនេះ admin មាន079ហើយមួយទៀតហ្នឹងគឺ658គុណបាទចឹង admin មាន079ហើយនឹងមួយគ្រាប់ទៀតហ្នឹងគឺ658គុណបាទឥឡូវតម្រុយឆ្នោតរបស់ admin យើងបានឈានចូលមកដល់ទីបញ្ចប់ហើយបាទមានតែប៉ុណ្្នឹងទេបាទ admin ធ្វើខ្លីៗសម្រាប់ពុកម៉ែបងប្អូនងាយស្រួលតាមដានក៏ដូចជាយកទៅកំសាន្តលេងផងដែរចឹង admin សូមជូនពរពុកម៉ែបងប្អូនទាំងអស់គ្នាបាទហេងហេងទាំងអស់គ្នាចាក់ចូលទាំងលេខតូចនិងលេខធំបាទហេងហេងទាំងអស់គ្នាជំរាបលាពុកម៉ែបងប្អូនទាំងអស់គ្នាbye bye.